ពេលមកដល់ក្នុងបណ្ដាញ YouTube ទាំងអស់ឥឡូវជួបជាមួយនឹង Channel របស់ខ្ញុំបន្តថ្ងៃនេះខ្ញុំនឹងរឹកយកមេរៀនមួយទាក់ទងទៅនឹង Excel ដែលកាលពីមេរៀនមុនអ្នកទាំងអស់គ្នាបានរៀនរួចហើយទាក់ទងទៅនឹងការរកនៅជុំប្រភេទហើយនៅក្នុងមេរៀនមុនពីជុំប្រភេទអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការរកនៅបន្ទុកសរុបឬហៅថា sum ហើយនឹងមានមេរៀនជាច្រើនដែលទាក់ទងនឹង Excel ហើយក្នុង Channel របស់ខ្ញុំហ្នឹងគឺមិនមែនមានតែកម្មវិធីរៀន Excel ទេគឺមានទាំង Word ទាំង PowerPoint ជាពិសេសអ្នកដែលទើបនឹងចាប់ដើមរៀនកុំព្យូទ័រដែលមិនទាន់ចេះអ្នកទាំងអស់គ្នាអាចចូលមើល Channel របស់ខ្ញុំខ្ញុំនឹងបង្រៀនទាក់ទងនឹងមេរៀនហ្នឹងមួយមួយហើយអ្នកទាំងអស់គ្នាអាចអនុវត្តតាមជំហាននីមួយៗរបស់ខ្ញុំទៅអ្នកទាំងអស់គ្នានឹងចេះហើយដូច្នេះយើងបើខាត់ពេលយូរយើងចូលទៅកាន់មេរៀនរបស់យើងគឺយើងចូលទៅកាន់ Excel ឥឡូវខ្ញុំចូលកាន់ Excel ថា Excel របស់ខ្ញុំចោលមានដែរហើយអរគុណអរគុណកុំភ្លេចជួយចុច Subscribe បើសិនជាពេញចិត្តវីដេអូហ្នឹងហើយនឹងដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំឥឡូវយើងហ្នឹងគឺខ្ញុំបង្ហាញបើតោះខ្ញុំមើលនៅក្នុងថ្នាក់គឺយើងអាចប្រើនៅសម្រាប់ដើម្បីរកនៅរ៉ែរ៉ែគឺយើងគឺឥឡូវគឺជាចំណាត់ថ្នាក់គឺការយើងបានបន្ទុកពោះគឺចំណាត់ថ្នាក់របស់យើងពោះដែរឥឡូវតែតរ៉ែក៏បាត់ដែរយើងយើងស្គាល់ចំណាត់ថ្នាក់គឺលេខ1លេខ1លេខ2លេខ3គឺវាមានសារៈសំខាន់ណាស់ឥឡូវតោះមើលខាត់ពីយូរយើងមើលដល់គ្នាយើងតាក់សញ្ញាស្មើហើយយើងអាចវាយអូសម្រាប់វាយពាក្យរ៉ែមកយើងអាចវាយអូ ANK នេះមកយើងអាចចូលយកអក្សរធំក៏បានយើងអាចចូលយកអក្សរតូចក៏បានដូចហ្នឹងយើងចុចលើនេះមកយើងបើកបង្កចោមួយបើកបង្កចោមួយមកហើយបន្ទាប់មកយើងនៅក្នុងបន្ទុកស្រុកហ្នឹងយើងចុចលើបន្ទុកស្រុកក៏បានយើងចុចជុំភាគក៏បានដែរណាដូច្នេះយើងចុចទៅលើនេះមកបន្ទាប់មកយើងចេញរូបមួយដែរយើងមានពាក្យរ៉ែដាក់រូបមួយដែរយើងដាក់ formula បាយើងនឹងមកមានពាក្យរ៉ែពីបើកបង្កចោមកមានពាក្យ number នឹងខ្ញុំពុះសលេងនេះគឺ number ហ្នឹងឯងហើយពាក្យក្បៀសមក reference reference មកហើយកន្លែងនេះគឺ folder ហើយបន្តមកបើកបង្កចោវិញមកគឺគេថាទៅជាការត្រាច់តោះឥឡូវយើងចុចហើយខ្ញុំចុចសញ្ញាក្បៀសមួយហើយបន្តមកយើងយកអាសញ្ញានេះនេះយកអាកន្លែងលេខបូកធំហ្នឹងមកដាក់ធំហ្នឹងគឺចេញលេខបូកធំពីខ្ញុំទៅមកចេញទៅមកយើងចុចលើវាមកយើងអូមក្រមណាអូមក្រមយ៉ាងមកបើចេញសញ្ញាក្រហមយ៉ាងណាអូយ៉ាងមកចេញសញ្ញាដូចជាគូពីហ្នឹងគឺតែចេញដែរវាចេញយ៉ាងមកចេញបើយើងចឹងណាបន្តមកគេដាក់ពាក្យ reframe វិញនេះគឺ REF ហ្នឹងឥឡូវយើងចុចទៅលើ F4 នៅកលើណា F4 នៅក្នុង keyboard យើងកលើមកចុចរួចគឺបន្តែដល់តាមតែខ្ញុំជៀបណាក្លែងខ្ញុំកំពុងទៅថតនៅកាមេរ៉ានេះដូចជាអត់ចេញខ្ញុំទេបន្តែបើថាយើងអត់ជៀបនៅកាមេរ៉ានោះទេគឺវាចេញចេញសញ្ញាដុល្លារយើងវាចេញសញ្ញាដុល្លារហើយវាចេញសញ្ញាដុល្លារនោះគឺប៉ុណ្្នឹងឯងយើងចុច F4 មកចេញសញ្ញាដុល្លាររួចគឺយើងបិទពុំចោវិញមកគឺការត្រាច់ណាបិទពុំចោវិញមកហើយយើង enter មកមិនចេញថាលេខ5ប៉ុន្តែនេះអត់ត្រូវទេដោយសារតែវាខុសហ្នឹងដូច្នេះយើងកិនតែយើងចុចវិញអញ្ចឹងដូច្នេះយើងទាញវាមកទាញវាប្រមកគឺចំណាត់ថានេះគឺវាចែកឲ្យត្រាច់ណាវាចែកឲ្យយើងនៅលេខ1លេខ2ប៉ុន្តែដោយសារតែខ្ញុំជឿនឹងអាកាមេរ៉ាហ្នឹងគឺវាអត់ត្រូវទេយ៉ាងមិនទាញមើលវាអត់ត្រូវទេដោយសារវាជឿហ្នឹងប៉ុន្តែបើថានយើងអត់មកថតកាមេរ៉ានេះវាអត់វាអត់ជាប់ទេលោកបងផ្សេងថាចេញលេខ1លេខ2លេខ3ហ្នឹងអាចថាលេខ46នេះមកទុកធំជាងគេចេញលេខ1ហ្នឹងលេខ40ហ្នឹងលេខ45ចេញលេខ2លេខ43លេខ 40.033 ហ្នឹងចេញលេខ3ហ្មងប៉ុន្តែវាចេញលេខ1ចឹងអត់ត្រូវទេណោះទៀតហើយបើថានយើងអ្នកនរគ្នាយល់អ្នកនរគ្នាធ្វើតាមខ្ញុំទៅវាចេញហ្នឹងចាំស្មើយើងបិទពាក្យ rank យើងអាចបិទអក្សរធំបានអANK នេះមកហើយយើងបើកបង្កចោហើយយើងចុចកន្លែង number នេះមកណាវាចេញអញ្ចឹងយើងចុចត្រាក់ក្បៀស
ទៅសញ្ញាគ្នាលើ keyboard យើងមួយសញ្ញាគ្នាមកហើយយើងអូសវាទៅក្រមយកសញ្ញាធំអូសទៅក្រមយ៉ាងមកអូសទៅក្រមមកយើងចង់បានថាសេះយើងត្រូវ27ណាឬក៏យើងប្រាប់ថាយើងត្រូវ27ហ្នឹងមកហើយយើងចុចទៅលើ F4 នៅខាងលើហ្នឹងតែប៉ុណ្្នឹងឯងយើងអូសប៉ុណ្្នឹងអត់មានធ្វើទៀតទេគឺយើងចុចទៅលើ F4រហូតយើងបិទមុខកញ្ចក់វិញពេលដែលយើងចុច F4 វាចេញសញ្ញាដុល្លារយើងនៅតាមនេះនេះសញ្ញានេះវាចេញដុល្លារប៉ុន្តែដោយសារតែដូចខ្ញុំតើដោយសារខ្ញុំថតហ្នឹងវាអត់ចេញទេយើងទេហើយយើងចុចបិទវិញមកហើយយើងថែមកហើយបន្ទាប់មកអារូបមន្តក្រងក្រងនេះយើងអាចបិទគួយវាយទៀតទេគឺយើងទាញវាក្រងមកណាទាញវាក្រងមកវាចេញវាចេញយើងលេខ55ប៉ុន្តែដោយសារខ្ញុំជាប់ហ្នឹងអត់ចេញទេគេក៏ជាសាធ្វើតាមខ្ញុំមកគឺអត់មានវាបាក់ទេគឺពេលយើងធ្វើទៅគឺវាចាញ់ឲ្យយើងតែរសារដែលខ្ញុំថារសារវាជាប់ហ្នឹងហ្នឹងគឺអត់ចាញ់ទេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាហើយអ្នកនរគ្នាកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទផងសិនពេញចិត្តវីដេអូរបស់ខ្ញុំអញ្ចឹងក្នុង Channel ហ្នឹងគឺខ្ញុំព្យាយាមយករំមីរៀនល្អល្អរៀនមួយមួយឲ្យអ្នកនរគ្នាជាពិសេសអ្នកដែលទើបនឹងចាប់ដើមដំបងនៅក្នុងការរៀនទៅលើកុំព្យូទ័រអ្នកនរគ្នាបទស្សនានៅ Channel របស់ខ្ញុំបាទក៏បានអ្នកនរគ្នាគួរតែស្វែងរកមេរៀនល្អល្អពីក្នុង Internet ផងថាតែស្វែងសិក្សាយើងរៀននៅសាលាក៏វាមិនអាចប្រកាសថាយើងចេះរួចរួចដែរតែតែយើងមករៀននៅសាលារៀនអត់ទន្ទឹមយើងស្វែងសិក្សាយើងតាមប្រព័ន្ធ Internet ទៅទីយើងខំប្រឹងទៅទីទៅយើងអាចទទួលបាននៅតែដឹងបាយច្រើនអញ្ចឹងអរគុណច្រើនត្រាប់ការទស្សនាដល់តាមរៀនយើងវាមានរយៈពេលខ្លីដែរវាមិនទៅវិញណាទេហើយអ្នកទាំងអស់គ្នាមិនជួយចុច Subscribe ផងហើយអរគុណច្រើនដល់ការទស្សនាយើងជួបគ្នាវិញក្រោយទៀតសូមអរគុណ